អាចារ្យអរម្បតំណឹងក្រុមសារព័ត៌មានជាតិសំខាន់ដំបងជាព័ត៌មានសេដ្ឋកិច្ចដែលយើងផ្ដោតទៅនឹងគូប20ឆ្នាំនៃការចូលជាសមាជិករបស់ អង្គការ WTO ក្នុងនោះផងដែរគឺលោកចំទៀវចោមនិមលដែលជារដ្ឋមន្ត្រីនៃกระทรวงពាណិជ្ជកម្មគឺលោកចំទៀវបានបញ្ជាក់ថាជំវិញការចុះជាសមាជិករបស់ WTO សម្តេចឯកឧត្តមហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីបានសម្រេចចាត់ដ៏ត្រឹមត្រូវបំផុតដើម្បីធ្វើសមរណកម្មកម្ពុជាចូលក្នុងសេដ្ឋកិច្ចសកលតាមរយៈការចុះជាសមាជិករបស់ WTO ដែលជាមជ្ឈបាយកលឹះមួយដ៏សំខាន់ក្នុងការចូលរួមចរ្បាប់តម្លៃសកលជំរុញកម្ពស់សេដ្ឋកិច្ចនិងការអភិវឌ្ឍនៅក្នុងប្រទេសហើយនឹងការ កម្ពុជាកិត្តិសាណភិបទនទីលើឆាកអន្តរជាតិលោកជំទាវបានថ្លែងនៅក្នុងការរៀបចំព្រឹត្តិការណ៍អបអរសាទរខូប20ឆ្នាំនៃការចូលជាសមាជិករបស់អង្គការព្រឹត្តិកម្មពិភពលោកនៅថ្ងៃទី14ខែតុលាឆ្នាំ2024ម្សិលមិញនេះថាជំរុញការចូលជាសមាជិកនៃអង្គការនេះក្រោយពីកម្ពុជាត្រូវបានលោកខាងលិចបានដាក់ឲ្យអេកាផ្នែកការទូតក្នុងសិក្ខារយៈពេលជាង12ឆ្នាំ នៅបន្ទាប់ពីមានការបោះឆ្នោតសកលជ្រើសតាំងដំណាងរាជនៅឆ្នាំ1993និងដែលមានការគ្រប់គ្រងពីអង្គការសហប្រជាជាតិ សម្ដេចឯកឧត្តមហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចំលងឃើញថាការធ្វើសមានកម្មកម្ពុជាចូលជាសមាជិកចូលក្នុងសេដ្ឋកិច្ចសកលតាមរយៈកោតការចូលជាសមាជិករបស់ WTO គឺជាមជ oub ាយកលលឿនមួយដ៏សំខាន់ក្នុងការចូលរួមចរ្បាក់ដំឡៃសកលជំរុញកំណើនសេដ្ឋកិច្ចការអភិវឌ្ឍក្នុងប្រទេសនិងការលើកកម្ពស់កសិកម្មទូនាទីលើឆាកអន្តរជាតិ រ៉ូប៊ីកាធ្វើការថ្លឹងថ្លែងយ៉ាងម៉ត់ចត់សម្ដេចតេជោបានធ្វើការសម្ដែងចិត្តដល់ត្រឹមត្រូវបំផុតដោយបានដាក់ពាក្យស្នើសុំចូលជាសមាជិកស្ថាបនិកនៃ WTO ជាលើកដំបូងនៅថ្ងៃទី19ខែតុលាឆ្នាំ1994ហើយក្រមការងារកម្ពុជាសម្រាប់ WTO ត្រូវបានបកកាត់ឡើង លោកជំទាវចមនិមົນបានលើកបន្ទាមទៀតដែលថាតក្តឹងទៅនឹងការចូលជាសមាជិក WTO របស់កម្ពុជានៅពេលនេះគឺសម្រាប់ដំណើរការត្រួតពិនិត្យនៃការផ្ដាល់ការយល់ព្រមទៅលើសំណើរបស់កម្ពុជាគឺត្រូវបានបញ្ជាក់ពេលធ្វើឲ្យកម្ពុជាមិនអាចបានចូលជាសមាជិកស្ថាបនិកនៅពេលនោះទាន់ពេលវេលាហើយបន្ទាប់មក WTO ក៏ត្រូវបានបន្តជាផ្លូវការនៅថ្ងៃទី1ខែមករាឆ្នាំ1995 ការអះខាងនោះគឺតម្រូវឲ្យកម្ពុជាចូលជាជាថ្មីដើម្បីចូលជាសមាជិកថ្មីដែលអនុលោមតាមមាត្រាទី12ស្ដីពីការចូលជាសមាជិកនៃកិច្ចប្រំប្រែងម៉ារីខាដែលបានបង្កើតអង្គការពិភពលោកសូមបញ្ជាក់ផងដែលថាកម្ពុជាបានចូលជាសមាជិកជាផ្លូវការរបស់អង្គការពាណិជ្ជកម្មពិភពលោក WTO នៅថ្ងៃទី13ខែតុលាឆ្នាំ2004ដែលបានក្លាយជាសមាជិកទី148 ហើយបច្ចុប្បន្ននេះអង្គការ WTO នឹងមានសមាជិកដល់ទៅ166ប្រទេសរួមមានតាំងប្រទេសទីម័រលេស្តេនិងកូម៉ូរ៉ូសដែលទើបបានចូលជាសមាជិកពេញសិទ្ធិនៅក្នុងឆ្នាំ2024នេះផងដែរ